បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថារំភើបណាស់សម្ដេចកតេប្រិតបណ្ឌិតប៊ុនតានីហ៊ុនសែនលើកទឹកចិត្តនឹងបានផ្ដល់ដល់លោកវិរៈសេនីយ៍ឯកភឿនវិរៈនៅទឹកប្រាក់រហូតដល់ទៅចំនួន បានមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិយមិត្តកុំភ្លេចជួយឡាយបាទសាប់ក្រៃនឹងសៀតាមបីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទនៅថ្ងៃទី9ខែមេសាឆ្នាំ2021នេះបើយោងតាមផ្លូវការរបស់កាកបាទក្រហមកម្ពុជាបាទនៅថ្ងៃសម្ដេចកតេប្រិតបណ្ឌិតប៊ុនតានីហ៊ុនសែនលើកទឹកចិត្តនឹងឧបត្ថម្ភដល់លោកអនុសេនីយ៍ឯកភឿនវិរៈមន្ត្រីនគរបាលអង្គភាពតម្រួត បាត់បញ្ជាដែលមានភារកិច្ចការពារសន្តិសុខសណ្ដាប់ធ្នាប់នៅឯធានាគី ABA សាខាស្ពានអាកាសសាដីហុយនៅថ្ងៃសុក្រទី9ខែមេសាឆ្នាំ2021នេះសមត្ថកិច្ចបណ្ឌិតប៊ុនតានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានឧបត្ថម្ភថវិកាចំនួន10លានរៀលដើម្បីជួយសម្រាល ទុកលំបាកផ្នែកជីវភាពរបស់លោកវិរៈសេនីយ៍ឯកភឿនវិរៈមន្ត្រីនគរបាលអង្គភាពតម្រួតបាត់បញ្ជាដែលមានភារកិច្ចការពារសន្តិសុខសណ្ដាប់ធ្នាប់នៅឯ ABA សាខាស្ពានសាដេហុយដែលជាថវិកានេះបានដល់ជូនតាមរយៈសាខាកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញក្នុងឱកាសនោះលោកជិនប៊ុនធឿននាយកប្រតិបត្តិការសាខាកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញក្នុងនាមឯកឧត្តមឃុំស្រេងប្រធានគណៈកម្មការសាខាកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញបានផ្ពំនាំប្រសាសន៍របស់សម្ដេចកតេប្រិតបណ្ឌិតប៊ុនតានីហ៊ុនសែនដែលផ្ដាំផ្ញើជួសុខទុក្ខនិងលើកទឹកចិត្តដល់លោកវិរៈសេនីយ៍ឯកភឿនវិរៈសូមបន្តខិតខំបំពេញការងារដើម្បីជីវភាពគ្រួសារ ទាំងជួបបម្រើការងារសន្តិសុខសណ្ដាប់ធ្នាប់ជូនបងប្អូនប្រជាពលរដ្ឋរបស់យើងទន្ទឹមនេះសូមអនុវត្តបីការពារបីគុំនិងចូលរួមដើម្បីទប់ស្កាត់ជំងឺកូវីដ-19លោកព្រះសេនីយ៍ឯកភឿនវិរៈបានសម្ដែងនៅក្តីរំភើបព្រីរីអនុពមាបន្ទាប់ពីបានដឹងថាករណីរបស់លោកបានជ្រាបទៅដល់សម្ដេចកតេប្រិតបណ្ឌិតប៊ុនតានីហ៊ុនសែន ហើយតាមទាំងទទួលបានការកិត្តគូជោគជិតទុកដាក់យ៉ាងកក់ក្តៅតែនេះជាការលើកទឹកចិត្តនិងផ្ដល់តម្លៃយ៉ាងធំធេងចំពោះរូបលោកលោកបានបួងសួងឲ្យគោរពជូនដល់សម្ដេចកតេប្រិតបណ្ឌិតប៊ុនតានីហ៊ុនសែនដែលជាមេដាមនុស្សធម៌និងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសម្ដេចទាំងទ្វីមានសុខភាពល្អរឹងមាំអាយុយឺនយូរដើម្បីជាម្លប់ផ្ដល់ភាពកក់ក្តៅ ដល់ប្រជាពលរដ្ឋកម្ពុជានិងមន្ត្រីរាជការក្នុងអាវាតគួររំលឹកផងដែរថាលោកវិរៈសេនីយ៍ឯកភឿនវិរៈមានមុខរបរបន្ថែមជាសន្តិសុខធនាគារ ABA ប្រចាំការពេលយប់ហើយកាលពីយប់ថ្ងៃទី6ខែមេសាឆ្នាំ2021ថ្មីៗនេះលោកបានប្រើសិទ្ធិការពារខ្លួនក្នុងការបំពេញភារកិច្ចដោយត្រូវបានមហាជនធ្វើការគាំទ្រព្រមទាំងអាណត្តិសូជាពន្ធពេកក្នុងករណីនេះ ព្រះរាជអាជ្ញាសាលាដំបងរាជធានីភ្នំពេញបានពិនិត្យភស្តុតាងនិងវីដេអូនិងឯកសារពាក់ព័ន្ធក្នុងសំណុំរឿងនេះហើយព្រះរាជអាជ្ញាបានដោះលែងលោកភឿនវិរៈឲ្យមានសេរីភាពហើយបន្តការស៊ើបអង្កេតលើករណីនេះបន្តទៀតបាទប្រិមិត្តដោយបានជ្រាបហើយបាទប្រហែលថ្ងៃកន្លងនេះបាទមានសន្និសុខបាទ ABA 1បាទត្រូវបានជន អាណាមឹកបាទបានមកវាយតប់របស់គាត់បាទគាត់បានប្រើសិទ្ធិការពារដើម្បីកំចាត់បាទជនទាំងនោះបាទឥឡូវនេះបាទលោកសម្ដេចកតេប្រិតបណ្ឌិតប៊ុនតានីហ៊ុនសែននិងសម្ដេចហ៊ុនសែនបានផ្ដល់បាទទឹកចិត្តបាទចំនួន10លានរៀលចំពោះលោកកភឿនវិរៈផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា